ចាផ្ការីកហើយតែតែស្រោចទឹកបងប្អូនចាំភ្លៀងមើលអាកាសធាតុថាភ្លៀងភ្លៀងដូរចិត្តវិញអត់ភ្លៀងខានស្រោចទឹកឡើងតំណាមឡើងចង់ស្វិតស្រពោនអស់បងប្អូនចាឥឡូវហាត់វេះត្រសក់ចង់ជ្រុលខានមើលតាមមួយថ្ងៃពីរថ្ងៃទេអឺត្រសក់ចង់ ចង់ជ្រុលហ៎បងប្អូនចា ឥឡូវគេត្រូវទឹកគេគេតែញឹមណាចា Japanese Bero Japanese Bero Japanese Cherry Tomato អត់បានដាក់ចូលដីទេគ្នាផ្លែបានពីរហ្នឹងចាឥឡូវហាត់វេះតសក់បងប្អូនខានមើលចង់ជ្រុលចាអរគុណព្រះអង្គគ្រប់ការទាំងអស់។